រិយមិត្តទ្រទេសអ្នកជនសូមស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងកម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទ្រទោ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនមយូរ៉ាប្រូពធីសម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតាក់ទងទៅនឹងអ្នកនាងផុនសូដាលីបានពង្រីកមុខចំនួន2នៅក្នុងពេលតែមួយខណៈដែលនាងអះអាងថាមិនបានប៉ះពាល់ការងារសិល្បៈតារាសម្ដែងផុនសូដាលីក្រៅពីមានភាពជោគជ័យផ្នែកសិល្បៈតារាស្រីសាច់សក់ខ្ចីរូបនេះក៏មានភាពលូតលាស់ផ្នែកអាជីវកម្មចំនួនផងដែរខណៈកាលពីពេលថ្មីថ្មីនេះអ្នកនាងបានបើកហាងដល់ទៅ2ផ្ទួនផ្ទួនគ្នាក្នុងពេលតែមួយដែលមានឈ្មោះថា Cathy Corner សាខាសែនសក់ដែលជាហាងលក់កញ្ចក់ផ្នែកនិងហាងចង់ស្អាតដែលសុទ្ធសឹងតែជាផលិតផលគ្រឿងសម្អាងនាំចូលពីបរទេសអ្នកនាងផុនសូដាលីអះអាងថាការបើកហាងចំនួនមួយនេះមិនប៉ះពាល់ការងារក្នុងនាមជាតារាសម្ដែងនិងជាផលិតករនៅក្នុងផលិតកម្មមហាហង្សនោះទេផ្ទុយទៅវិញនឹងអាចធ្វើឲ្យខ្លាំងនៅអាជីវកម្មមួយនេះដើម្បីឲ្យទទួលបានជោគជ័យក្នុងការងារសិល្បៈនិងមុខជំនួញអ្នកនាងផុនសូដាលីបានប្រាប់ថាអាជីវកម្មដែលអ្នកនាងទើបតែបើកសម្ពោធធំដុំនេះមិនមែនជាអាជីវកម្មទី1របស់អ្នកនាងនោះទេព្រោះដោយសារតែពេលកន្លងមកអ្នកនាងផុនសូដាលីក៏ធ្លាប់ប្រកាសឲ្យមហាជនបានស្គាល់នៅហាង Cathy Corner ដែលជាហាងផ្គត់ផ្គង់កញ្ចក់ផ្នែករួចមកហើយដែរកាលពីឆ្នាំ2017ក្រោយពេលដែលអ្នកនាងដំណើរការលក់ដូរនៅតាមអនឡាញបានជោគជ័យកាលពីឆ្នាំ2012កូនស្រីរបស់ម្ចាស់ផលិតកម្មមហាហង្សរុងនេះបានបន្ថែមទៀតថាស្រទាប់យុវវ័យកាន់តែច្រើនបានក្លាយទៅជាអតិថិជនរបស់ខ្លួនទើបធ្វើឲ្យអ្នកនាងសម្រេចចិត្តបោះទុនបើកសាខាថ្មីនៅម្ដុំសែនសុខដើម្បីផ្គត់ផ្គង់កញ្ចក់ផ្នែកដែលអ្នកនាងនាំចូលផ្ដាច់មុខដែលមានឈ្មោះថាហាង Cathy Corner និងឈានទៅដល់បើកហាងមួយបន្ថែមទៀតគឺហាងចង់ស្អាតដោយនាំចូលផ្ដាច់មុខនៅប្រភេទគ្រឿងសម្អាងល្អៗនិងប្រេនមកពីប្រទេសថៃកូរ៉េម៉ាឡេស៊ីទ្វីបអឺរ៉ុបនិងបណ្ដាប្រទេសផ្សេងទៀតហើយថែមទាំងសហការជាមួយនឹងក្រុមហ៊ុននាំចូលផលិតផល NA Premix មុននឹងសម្រេចចិត្តបោះទុនទៀតផងមួយវិញទៀតសាខាថ្មីរបស់ហាងកញ្ចក់ភ្នែកនិងហាងលក់គ្រឿងសម្អាងដែលអ្នកនាងផុនសូដាលីកំពុងដំណើរការនេះកើតឡើងដោយសារតែអ្នកនាងសិក្សាទីផ្សារច្បាស់លាស់និងដោយសារតែមានក្រុមការងារខាងផ្នែកមុខជំនួយនិងជំនាញច្បាស់លាស់ដែលអ្នកនាងមានទំនុកចិត្តអ្នកនាងផុនសូដាលីក៏មានគម្រោងបង្កើននៅសក្តានុពលទីផ្សាររបស់ខ្លួនឲ្យទទួលបានការគាំទ្រពេញ25ខេត្តក្រុងដើម្បីប្រកួតប្រជែងដោយអះអាងថាអ្វីដែលអ្នកនាងបោះជំហាននឹងមិនប៉ះពាល់ដល់ការងារជាតារាសម្ដែងនិងការងារដឹកនាំផលិតកម្មមហាហង្សក្នុងការផលិតភាពយន្តនោះទេនាងបញ្ជាក់ថាសាខាទី1ដែលមានឈ្មោះថា Cathy Corner របស់នាងគឺស្ថិតនៅម្ដុំសង្កាត់ជ័យជំនះខណ្ឌដូនពេញនិងសាខាទី2ដែលទៅប្រកាសគឺស្ថិតនៅបណ្ដោយផ្លូវ1300សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខដោយហាងទាំងពីរគឺនាងនឹងធ្វើឲ្យខ្លាំងក្នុងមុខជំនួយរបស់ខ្លួនក៏បញ្ជាក់ផងដែរថាអ្នកនាងផុនសូដាលីគឺជាតារាដែលមានប្រជាប្រិយភាពខ្លាំងដែលទទួលបានការជោគជ័យនៅក្នុងការងារសិល្បៈនិងមុខជំនួញផងដែរក្រុមហ៊ុនមយូរ៉ា Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Mayura Property